ថ្ងៃនេះថ្ងៃបើកលុយអញ្ចឹងគឺថារូតរះទៅធ្វើការឲ្យលឿនបន្តិចខ្ញុំឆ្ងល់ខ្លួនឯងទៅធ្វើការអសូរបានលុយច្រើនទៅបានលុយបន្តិចមួយសោះនោះនិយាយពីអនោះអឲ្យតែបានឃើញឆេកពេលទៅដកលុយម្ដងម្ដងយកមកអួតប្តីណែលុយអូនធ្វើការបានណាអូនលើកបានប៉ុណ្ណេះប្តីខ្ញុំគាត់ថាងាប់ហើយប្តីធ្វើការបានមួយអាទិត្យទឹករាប់ពាន់យកមកអត់មាននិយាយអីមួយម៉ាត់ទេធ្វើការបានមួយអាទិត្យ100ជាងនិយាយពីអនោះអពេលប្តីនិយាយអញ្ចឹងទៅគិតទៅមែនហ្នឹងណាប្តីធ្វើការបានលុយរាប់ពាន់តែអួតប្តីឯងតែខ្លួនឯងទៅធ្វើការបាន100ជាងនិយាយយកមកអួតប្តីមិនមែនម្ដងពីរដងទេតែអួតតាំងពីព្រឹករហូតដល់ចាយលុយនឹងអស់ហើយនៅតែអួតទៀតមុនទៅធ្វើការរៀបចំម្ហូបឲ្យប្តីដួសដាក់ចានដាក់លើតុចោលនេះខ្ញុំចូលធ្វើការតែ5ម៉ោងហើយអញ្ចឹងមុនខ្ញុំទៅធ្វើការខ្ញុំបញ្ចុកបាយកូនបញ្ចុកអីឲ្យហើយខ្ញុំចូលម៉ោង12ថ្ងៃត្រង់ចេញម៉ោង5ល្ងាចខ្ញុំតែបញ្ចុកបាយកូនអីរួចដល់ម៉ោងទៅធ្វើការហើយសល់ចានមានអីមានតែផ្ដាំផ្ញើប្តីឲ្យលាងចានផងពេលញ៉ាំបាយអូអីខ្ញុំត្រូវគឺធ្វើការយោមុនទៅធ្វើការគឺថាដុសធ្មេញជាមួយស្មៃខែមួយទឹកមិញភ្លេចដុសធ្មេញ អូមើលបងប្អូនអរគ្នាពេលខ្លះទៅក៏វាអញ្ចឹងដែរទៅណាជីវិតណាពេលខ្លះទៅដូចថារៀងកត្រាក់ដែរស្មៃខែគឺជាផលិតផលថ្នាំដុសធ្មេញផ្សារធម្មជាតិ24ហើយវាជាប្រភេទថ្នាំដុសធ្មេញគ្រាប់ super មែនតើបងប្អូនក្លិនវាឡើងក្អូបប្រហើរពេញមាត់មកសម្រាប់បងប្អូនណាដែលគាត់មានបញ្ហាឈាមធ្មេញកណ្ដកកម្ៅតាមជើងធ្មេញសាកប្រើជាមួយស្មៃខែនេះបានព្រោះអីវាជួយធ្វើឲ្យធ្មេញយើងហ្នឹងរឹងមាំហើយមានក្លិនក្អូបទៀតហើយពេលដកលុយបានណាល្ងាចឡើងបើកលុយបានគឺថាមករៀបរាប់ប្រាប់បងប្អូនទាំងអស់គ្នានេះ គឺថា100ជាងហ្នឹងគឺថាមកបញ្ចប់នៅកន្លែងនេះហើយគ្មានបានចាយដល់ស្អែកទេនិយាយទៅឲ្យតែបានញ៉ាំឆ្ងាញ់ធ្វើការហត់មកឃើញពួកគាត់ញ៉ាំឆ្ងាញ់ចេះអស់ហើយពួកអីទៅរកលុយមករកដើម្បីអីដើម្បីញ៉ាំនឹងឯងរាល់ថ្ងៃខ្ញុំអត់ដែលប្រាថ្នាអីច្រើនទេឥឡូវហត់នឿយពួកអីវារឿងខ្លះដែលវាអត់សមប្រកបច្រើនពេកឈប់គិតច្រើនគិតធំថារស់នៅធំតែមានអាហារ3ពេលឆ្ងាញ់ឆ្ងាញ់មានពេលដើរលេងតិចតួចសប្បាយជុំគ្រួសារគឺថាបានហើយហើយថ្ងៃនេះគឺមកញ៉ាំ buffet buffet នេះគឺថោកឯងបងប្អូនអត់ថ្លៃទេតែមានម្ហូបញ៉ាំច្រើនគួរសមមានម្ហូបអាកាំងមានម្ហូបចិនហាងនេះហាងរបស់ចិនណាហើយពីច្រើនខ្ញុំទៅញ៉ាំហាងហ្នឹងខ្ញុំទៅញ៉ាំតែ crayfish ហើយញ៉ាំកាទៀវញ៉ាំជាមួយនឹងគៀវគៀវចៀនណាបងប្អូនខ្ញុំចូលចិត្តណាគឺគៀវខ្ចប់ហើយគេយកទៅចៀននោះព្រោះអីរសជាតិវាសាបល្មមឆ្ងាញ់ហើយកាទៀវនេះយើងស្រូបជាមួយនឹងអាទឹកឆាបន្លែក៏ឆ្ងាញ់បងប្អូនកុំឃើញខ្ញុំញ៉ាំញាប់អីថាអួលថាអីញ៉ាំបខំទៅណាអីអត់ទេខ្ញុំខា speed ទេណាព្រោះអីអត់ចង់ឲ្យវីដេអូវែងដល់ពេលវីដេអូវែងពេកទៅបងប្អូនអស់គ្នាក៏ធុញដែរនេះខ្ញុំឲ្យតែពេលមកញ៉ាំខ្ញុំញ៉ាំតែនេះទេញ៉ាំតែ2 3ចានឆ្អែតមកកន្លែងនេះមិនមែនមកកន្លែងតមអាហារទេណាយើងយកលុយមកឲ្យគេអញ្ចឹងយើងញ៉ាំទៅរឿងគីឡូរឿងអីទុកម្ដុំប៉ុន្តែខ្ញុំអត់បារម្ភទេសារខ្ញុំមានរបស់ពិសេសនៅផ្ទះដើម្បីជួយទប់គីឡូរបស់ខ្ញុំអញ្ចឹងណាហើយអានេះយើងមិនញ៉ាំរាល់ថ្ងៃទេអឺមួយអាទិត្យឬក៏ពីរអាទិត្យភាគច្រើនពីរអាទិត្យខ្ញុំមកញ៉ាំម្ដងអីចឹងទៅបដូររសជាតិម្ហូបនៅផ្ទះហើយអាប៉ាគានេះឆ្ងាញ់ណាស់បងប្អូនបំពងហើយគេយកមកលីងជាមួយខ្ទឹមណាប៉ុន្តែខ្ញុំស្អប់នឹងអាបកសបកវាហ្នឹងហើយបើញ៉ាំទាំងសបកទៅវាស្កាតវាញ៉ាំទៅវាខ្ញុំឃើញនៅស្រុកខ្មែរគេយកសបកហ្នឹងយកទៅបំពងដាក់ topping បាញ់ត្រាងប៉ុន្តែអូយវាក់ញ៉ាំណាខ្ញុំបកខ្លះអត់ខ្លះចុងក្រោយនេះគ្មានអីទេគឺថាបង្អែមលាងមាត់កូនខ្ញុំការ៉េមម្នាក់មកកប់អ្នកគាត់នៅទេហាសិតតែវាយវាយប្រជ្រកនិយាយមែនដល់ពេលមកនេះញ៉ាំតែខ្លួនឯងហ្នឹងហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាតាមដានវីដេអូខ្ញុំbye bye។